រ้อยលបីរឿងនេះប្រញខំធ្វើការតែងធម៌បានប្រាក់ស្រាប់តែពេលនេះអុកញ៉ាសម្បត្តិចេញមកបកស្រាយបែបនេះថាបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវនេះប្រឹងកំពុងតែខ្លាយជាប្រធានបទយ៉ាងក្តៅគគុកបន្ទော်ពីត្រូវបានអាហាងថាថតមិនទៅទូរបានប្រាក់គម្រៃជាពិសេសនោះរឿងរ៉ាវទាំងអស់នេះគឺត្រូវបានផ្អល់អោះពេញបណ្ដាញសង្គមឥឡូវនេះរឿងនេះអុកញ៉ាសម្បត្តិលោកបានចេញ มองបកស្រ័យហើយថាប្រ ੱਖ ាលោកឲ្យធម្មតាកាលពីមុនថតវីដេអូឹកជាឃ្លីបឥឡូវនេះមានប្រ ੱਖ ាប៉ុន្តែរឿងប្រញនោះពិតជាពិបាកមែនតើដោយ admin របស់ប្រញនឹងប្រញនឹងមានចំនួននឹងគ្នាឬហៅតាកងគ្នាកាច់កងគ្នាទៅវិញទៅមក admin ចង់ថតប្រញមិនថតនៅពេលដែលប្រញចង់ថត admin មិនថតឲ្យជាដាម ដោយជន្ណកកម្មាល់ប្រិញ្ញមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ជាជាថាប្រិញ្ញមិត្តពិតជាបានទទួលជ្រាបរួចទៅហើយពីក្មេងប្រុសម្នាក់ដែលមានឈ្មោះថាប្រොញដែលតែងតែឃើញមុខនៅក្នុងការសម្ដែងរបស់បងប្អូនប្រុសម្នាក់ជាច្រើនអ្នកតាមរយៈវីដេអូកំផែងខ្ល័យខ្ល័យជាហូហែនឹងតាមរយៈការថតស្ដែងស្ដែងនោះក្រោយពីលេខ3បានមួយរយៈ ក៏ស្រាប់តែមួយរយៈចុងក្រោយនេះហាបីដូចជាស្ងាត់ឈឹងតែម្ដងរឿងប្រញនេះដល់មិនបានឃើញវត្តមានលើបណ្ណាញទំនាក់តំនឹងសង្គមទៀតនោះឡើយដែលធ្វើឲ្យមហាជនច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងមានចំណងច្រើនផងដែរយ៉ាងណាមិនក្រោយពីបាត់ស្ងាត់ទៅបែបនេះក៏ស្រាប់តែកាលពីពេលថ្មីថ្មីនេះគឺប្រញនឹងបានធ្វើការបកស្រាយចំណងបងប្អូនជាមួយនឹង លោកពេជ្រស្រស់បែបនេះនឹងធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលទទួលបានដំណឹងថាมันនិយាយរឿងក្មួយប្រොញប៉ុន្តែរឿងក្មួយប្រොញថតมันបានលួយជាដើមគឺមូលហេតុនោះនៅក្នុងនឹងដោយសារតែការថតมันបានលួយនេះឲ្យเติបក្មួយប្រොញលែងទៅវិញនៅក្នុងនោះផងដែរពាក់ព័ន្ធជាមួយនឹងរឿងនេះលោកពេជ្រស្រស់ក៏បានប្រាប់ថា ហើយប្រាក់ខែក្មួយវិញគឺបានតែម្ដងគត់នេះបើយើងទៅតាមការរៀបរပ်របស់ក្មួយនិងម្ដាយក្មួយចំពោះពាកលបៃថាក្មួយបាក់ប្រොញនឹងបានឡានោះគឺក្មួយមិនបានដែរដោយសារតែមានចំណែក3ណេះហើយក្មួយនឹងក៏មិនទៅទៅបានដែរពីព្រោះក្មួយនឹងឈប់ថត់ឲ្យក្រុមទៀតហើយមូលហេតុនោះគឺថត់មិនទៅទៅបានលុយតាល់តែសឲ្យនៅមានរឿងជិះចរាន់ទៀត អ្នកក្មួយនឹងមិនទទួលបានលុយពីការថតស្ពតពាណិជ្ជកម្មសឹងផ្សេងបើរឿងខាងលើនេះគឺជារឿងពិនមែននោះជីវិតក្មួយប្រញប៉ិតជាកំសត់ពេកហើយនឹងត្រូវបានគេប្រាដោយគ្មានក្តីមេត្តាទាំងគ្រួសារក្មួយនឹងក្រខ្សត់ថែមទៅផងនឹងព័ត៌មានខាងលើនេះស្ដាប់ហើយពិតជាគួរឲ្យអនិច្ចក្មួយមែនយ៉ាងណាក៏ដោយ ដោយទទួលបាននៃការរណីផ្ទះពិតពិនពីលោក២ស្រនឹងលួយពិតពិនពីពីស្រក្រោយពីឃើញបែបនេះនោះគឺស្រាប់តែលោកអុកញ៉ាសម្បត្តិបានចេញមកបកស្រាយចំពោះរឿងបើកប្រកាសឲ្យនីប្រញថានៅពេលដែលទៅស្រុកនឹងខ្ញុំបានជូនថាវិការឲ្យទាំងទៅកងឡានដឹកជូនទៅទៀតហើយខ្ញុំនឹងមិនយល់ថាហេតុអ្វីបានជាមានបរិមានផ្ល ্লাই ផ្លែ បែបនេះនៅក្នុងក៏បំណងឲ្យនោះទេដែលធ្វើឲ្យមហាជននឹងភ្ញាក់ផ្អើលនិងចាប់អារម្មណ៍កាន់តែខ្លាំងឡើងថែមម្ដងទៀតនេះបើយោងទៅតាមការបញ្ជាក់ដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like